សួស្តីបងប្អូនទាំងអស់គ្នាគេគ្រប់គ្នា unboxing អី LV Prada Gucci ទេគេតាគេខ្ញុំអត់មានថង់ប្រែណៃគេទេបាទតែ unboxing គេដែរបងប្អូនទីមើលថានេះជាអីគេបងប្អូនឃើញនេះប្រហែលជាអាចស្គាល់ខ្លះមានទឹកសុបមានម្ទេសណាតាមតាមតាមចាំអត់ទាំងអស់គ្នាណាគេអានេះមានទឹកសៀងទឹកម្ទេសមានខ្ទឹមឈូកគេនៅក្នុងនោះនេះមានទឹកសុបនេះបងប្អូនចាំមើលទៅកុំឲ្យទឹកសុបវាប្រឡាក់តប់ហើយនេះយើងដាក់ផងមើលអានលើបងប្អូនចាំអត់ណាថាជាអ្វីតាំងតាំងតាំងយេមែនមែនជាផលិតផលអីអស់ចាមហាលុតផ្លោះអីបងប្អូនរបស់ញ៉ាំបងប្អូននេះពពាព្រៃអូច្រើនណាស់ធំធំអត់ដឹងថាទៅមុខអស់អត់ទេណាឥឡូវយើង unboxing ទឹកសុបសិន Cheers ទៅគេលក់បោះគេមួយមួយធំណាស់បងប្អូនអើយមកល្មមដែរខ្ញុំញ៉ាំច្រើន2អាច3អីតែ9ផែច្អត់ទៅមុខកុំឲ្យខាតពេលវេលាយូរពេលវេលាជាមានប្រាក់ហើយយើងច្រឡាច់ទឹកនេះមកប៉ុន្តែក្នុងមានជាតិហើយយើងចង់បន្ថែមវាជាបន្ថែមដិតណាមានបាក់គួរមានបាក់តេមានសាច់ក្តាមបាក់យ៉ុងមានតែដីអីចឹងហ្នឹងបងអូនមកអូនដល់ញ៉ាំហ៎ពពាព្រៃហើយជាបងប្អូនញ៉ាំពពាផ្អែមច្រើនជាងហ៎ដាក់ស៊ុបទៅយកដូចតែច្រឡាច់ណាមានចំជក់មាននេះហើយដាក់ពីលើមកនេះរសជាតិដិតបន្ថែមបន្ថែមរសជាតិដិតពីទឹកធៀងទឹកកលក់ពេលអឺ
គេដាក់ថង់ទៅកុំឲ្យវាស្អិតព្រោះនេះមិនមាននៅចិត្តនេះអាចស្អិតអាយ៉ាកប់កប់សើគេហៅកប់សេរីរីរីលោកมันบางเกลือจนบางเกลือกระลอกអពីជាស្ថាពរអ
ដូចឆ្អែតណាបាយបងប្អូន